ចាប់អារម្មណ៍ឬនេត្រាខ្ញុំអន់យ៉ាងនេះក្បែរកាយរូបនារីគ្រប់មេលីទើបតែអីលើកើតអារម្មណ៍ស្នេហាចិត្តចាប់ផ្ដើមកំព្រីទីរកអ្នកថៃពេលបុកពេលកំណត់ឲ្យជួបគូគប់ជារូបថ្លៃមិនដាល់គិតស្រមៃថាឈរណៃឡើយទេវតាជួយផងជប់អន់ទាំងដៃធំតែម្លងម្លងអោះខ្ញុំទៅរកមនុស្សម្នាក់ទៅរកពីណាមកនៅតែគេសង្ស័យមានតែពីរនាក់ឯងបើអត់មានលឿនមានតែខ្ញុំហ្នឹងឯងគេសង្ស័យមិនបាច់ទៅណាទាំងអស់ហើយក៏មិនបាច់ឈប់ចោលអ្នកនេះអ្នកនោះទេទៅយ៉ាងម៉េចទៅសង្ស័យលើខ្ញុំទៀតឯងខ្ញុំប្រាប់តែខ្ញុំមិនបានធ្វើទេចុះតែប្រព្រឹត្តក៏ខ្ញុំវែកមុខឲ្យឃើញដែរមិនបានលុំចេះស្ដាប់គេសោះអញ្ចឹងមកក៏ខ្ញុំមិនយល់ព្រោះអីនាងជាអ្នកធ្វើនោះអីអ្នកប្រព្រឹត្តនៅចំពោះមុខខ្ញុំស្ដាប់ទៅហើយអ្នកម៉ែកូនឃើញរចនាត្រឡប់មកវិញហើយតែគួរឲ្យស្ដាយកូនមិនបាននិយាយជាមួយនាងផ្ទាល់នាងក៏ត្រឡប់ទៅវិញបាទមិនដឹងថាពេលណាទេទើបនាងត្រឡប់មកវិញតែខ្ញុំស្បៃដូននេះឃើញអញ្ចឹងផ្កាជុកល្អល្អណាស់ប៉ុន្តែគ្រាន់តែថាតោះតែឆ្ងាយតិចមិនដល់ផ្កាស្អាតណាស់បង
នៅនាងសូយ៉ាអឺនឹងវានឹងវាណាចតណាតណៃទេនេះក៏មិនឃើញសោះមិញមិញមានដល់ថាមិញវានតណៃអត់អូអូនបងអត់ដឹងទេលឿនអ៊ូតាគិតបបាក់ផៃគិតតណាតណៃបាត់ហើយមកទៅនិយាយគ្នាហើយថានឹងមកហេតុអីបានជាលើមមកអញ្ចឹងបងក៏អត់ដឹងដែរអូនព្រោះលឿនអ៊ូថាបបាក់តរហូតហ្នឹងណែមីនីយ៉ាងល្អរឿងអីហ្នឹងមីងមីងវឿនក៏មានបញ្ហាអីមែនមីងហើយបញ្ហាមានចេះតែមានហើយតែនោះសក់សក់មិនទៅបាត់ទេបញ្ហាអីទៅព្រោះលឺគាត់ល្អថាគាត់ពិបាកដែរតាំងពីប្តីគាត់ស្លាប់មកអូប្តីមីងវឿនស្លាប់មីនាងអែអត់ដឹងទេប្តីបងវឿនទៅជាចំណិតរបស់លោកសេដ្ឋីទៅជាឪពុករបស់លោកធារាជហ្នឹងត្រូវបានចោទផ្អន់សម្លាប់កាលពីគាត់ទៅធ្វើជំនួយកាលពី10ឆ្នាំមុនហ្នឹងមានអ្នកអត់ដឹងទេតើបធ្វើឲ្យរោងដំបានរបស់គាត់នឹងត្រូវបានសៃធុនដល់ឡូវហើយពួកបងរងថ្ងៃនេះរស់នៅដោយពិបាកអូយពិបាកអូនទាំងមីងវឿនទាំងពួកបងអីក៏ពិបាកដែររងថ្ងៃរស់នៅមិនសូវជាដឹងរឿងគេទេរកតែពធប្រសងអូនបងវឿនផែជាគាត់ពិបាកចិត្តពេកផែជាគាត់ទៅរោងដំបានខាងសិទ្ធិពងបាត់ហើយមកទៅព្រោះឮថានៅកន្លែងនោះគេឲ្យថ្លៃឈ្នួលរៀងថ្លៃដែរណាអូនបងកសនៅស្ងៀមតិចមើលខ្ញុំឈប់ធ្វើអីឥឡូវបងប្រាប់អូនហើយថាមិនបាច់ចាំរៀបចំខ្លួនអីទេធម្មតាហ្នឹងក៏ទលក់បានដែរអត់ទេបងត្រូវតែតុបតែងខ្លួនឲ្យស្អាតទៅនំឆាប់ដៃនោះអីតែបងទុកចិត្តលឺស្នាដៃខ្ញុំទៅណាណាបងកិសមើលទៅស្អាតណាស់បើបងបានតុបតែងខ្លួនបងធីតិចនឹងដឹងថាគាត់ពិតជាសំណាងប៉ុណ្ណាដែលមានបងធ្វើជាភរិយានោះអីអូនបោះស្បាប្រហែលជាយល់ច្រឡំហើយអាគាត់ណាគឺអាក្រក់ខ្លាំងណាញ៉ៃមិនចេះស្ដាប់គ្នាហើយបងអីតែមិនចិត្តខ្លួនឯងតាមពិតទៅបងធីរីគាត់ជាមនុស្សដែលចេះគោរពនិងគោរពអានអ្នកជុំវិញខ្លួនណាស់តែគួរស្ដាយកាលពី10ឆ្នាំមុនគ្រូសាគាត់បានជួបនៅបញ្ហាមួយដ៏ធំដែលធ្វើឲ្យពួកគាត់ឈឺចាប់និងមិនអាចបំភ្លេចបានហើយបងធីរីក៏ខ្លាចទៅជាមនុស្សដែលឆាប់ឆេះឆាប់បែបនេះទៅឆ្នាំមុនគ្រួសារធារាមានរឿងឈឺចាប់ដែលមិនអាចបំភ្លេចបានប្រហែលជាតកតនឹងរឿងលោកពុកត្រូវចោលផ្លន់ហើយចូលរឿងដែលគេឲ្យខ្ញុំសងភាពឈឺចាប់ចំនួនលោកពុកខ្ញុំនោះបានន័យថាលោកពុកខ្ញុំពាក់ព័ន្ធនឹងរឿងដែលលោកពុកគេស្លាប់មែនទេអេមីនាងអ្ហាមានអីភ្លឹករឿងអីហ្នឹងមើលតើមុខជូជូពិបាកមើលអីមីនាងគិតដល់ណាដល់ណៃហើយនឹង
ើទៅមុខអាក្រក់មើលណាជូជូផៃទៅឈឺជូហើយមើលទៅមានណាមីងខ្ញុំមានឈឺពោះឈឺអីណាចាំមិនមុខមាននឹងឯងយ៉ាប់មើលបាទតែឥឡូវទៅជូសិនណាជូអូនាងច័ន្ទណាណែទុកសិនមើលហើយយើងប្រើឯងទៅបេះផ្កាឈូកបេះបានទៅអូផ្កាឈូកខ្ញុំឲ្យអែមទៅបេះហើយឯងមិនតែទៅជួយមើលអែមនោះអែមវាមិនមែនមានការងារតែប៉ុណ្្នឹងទេបើឯងមិនទៅទឿនវាទៅមើលវាទេវានឹងទៅធ្វើការងារអីផ្សេងហើយលោកស្រីត្រូវការផ្កាឈូកបើឯងមិនបានផ្កាឈូកមកទេច្បាស់ជាត្រូវហើយតែខ្ញុំមកបានបញ្ជាក់ប្រាប់អែមឯងទៅទៀតអែមបេះមកហើយនឹងឯងនិយាយត្រឡប់ត្រលិនមិនច្បាស់លាស់សោះយើងត្រូវតែទៅមើលនឹងភ្នែកខ្លួនឯងឲ្យច្បាស់ថាអែមមានតែបេះផ្កាជុះហើយនៅជុះសិនបងតើបានទេអឺបងតើបានទេហាអឺខ្ញុំមានការចង់ឲ្យបងជួយហើយវាស្អីឯងហាមកខាត់ខាំងយើងគ្រាន់តែយើងទៅមើលអែមបេះផ្កាជុះសោះណាខ្ញុំមានការចង់ឲ្យបងជួយខ្ញុំបន្តិចការងារស្អីឯងធំជាងយើងទៅមើលអែមបេះផ្កាជុះយកទៅឲ្យលោកស្រីបរិវីណែមានការស្អីខ្ញុំមានការចង់ឲ្យបងជួយខ្ញុំបន្តិចថាបងណាចាំយើងមកវិញចាំយើងទៅបងជួយខ្ញុំបន្តិចខ្ញុំមានការបឹងបងឲ្យបងជួយខ្ញុំបន្តិចបងការងារស្អីណែការងារទុកមើលអេបេះការឈុកវាសំខាន់ជាងការងារអីទេការឈុកអែមអីទេបងយ៉ាងស្អីទៀតនេះវិញជួយខ្ញុំតែបន្តិចទេបងណាចាំបងមកធ្វើការងារបងវិញចាបងច័ន្ទបាត់ទៅណាអំបងច័ន្ទក៏ទៅផ្ទះបងឲ្យបងព្រោះមានការនៅផ្ទះណានាងមកទីនេះដើម្បីមកយកផ្កាមែនទេចាំបងខ្ញុំមកយកផ្កាពីបងហាក៏ឆ្លៀតមើលទេសភាពនៅដងនេះផងដែរទេសភាពនៅទីនេះស្អាតស្អាតណាស់កុយកុនយ៉ាងណាក៏មិនណែដែរតែគ្រាន់តែថាបើសិនជាណានាងចង់ឃើញផ្កាឈូកស្អាតស្អាតតើតែតែឆ្ងាយជាងនេះបន្តិចបានដល់ប៉ុន្មានអ្ហ៎បងផ្កាស្អាតអញ្ចឹងហើយចាក់ខ្ញុំស្អាតដូចកាលដែរអត់សម្រាប់ខ្ញុំគិតថានៅនាងស្អាតស្អាតជាងផ្កាឈុកនេះទៅទៀតផ្កាឈុកស្អាតគេយកថ្វាយព្រះហើយបើខ្ញុំស្អាតជាងផ្កាអញ្ចឹងខ្ញុំថានៅនាងជានារីដ៏ល្អឯងស្អាតស្អាតគ្រប់គ្នាណានណាក៏ប្រាថ្នានឹងនាងដែរចាំបងអែមដែរគិតប្រាថ្នាដែរអត សូមផ្កាមកបងបានហើយបងអែមមកខ្ញុំមកខ្ញុំខ້ອຍមិនបានទេនាងខិតមកបន្តិចមកបងអែមអត់កាខ្ញុំបងមិនដែលចាប់អារម្មណ៍ឬនេត្រាខ្ញុំអន់យ៉ាងនេះក្បែរកាយរូបនេះក្រុមមេលីទៅតែអី
ងសូយ៉ាបងរីដើរចិត្តមកដល់ហើយនាងឆាប់ពួនខ្ញុំទៅនាងអាអែមអើយអាអែមអាអែមឲ្យវាទៅបេះផ្កាឈូកទៅឲ្យបាត់ឈឹងពួនទៅនាងពួនលឹបអាអែមរត់ទៅទៀតអាអែមតែលិចទឹកលងងាប់បាត់ទៅដឹងហីបងរីមករីឈប់ឈប់ឈប់ទឹកបងរីឈប់ទឹកហេនាងចាន់អែណាអាអែមគេក៏វាមិនប្រញាប់យកផ្កាឈូកទៅឲ្យលោកស្រីទៅបងរីឈប់ឈប់ឈប់ទឹកបងរីឈប់ទឹកណែនាងនេះនាងឯងទាយយើងទៅណាយើងប្រញាប់ទៅមើលអាអែមថាវាបេះផ្កាឈូកបានហើយនៅហេចាប់ខ្លាំងណាស់អើអញទៅចាំនៅផ្ទះមុនបើមិនឃើញវាទៅទេដឹងតែមានរឿងហើយវើយស្អត់គ្មានតសំរងស្រងលើអរអីហើយនេះព្រះរំជួយញោពេញអរខ្ញុំសុំទោសណែនផងដូចមានគេដឹងញាក់ពីសួគីស្នេហាស្រីមកចាំទាំងណៃមែនកូនពុកកូនត្រូវខំប្រឹងប្រែងបន្តទៀតមិនយូរទេគេនឹងប្រកាសជ្រើសរើសអ្នកប្រកួតសូត្រកូនត្រៀមខ្លួនឲ្យបានល្អទៅពុកនឹងឲ្យកូនចូលរួមប្រកួតចាំពុកកូនខំប្រឹងពុកជឿជាក់លើកូនហើយអ្នកប្រុសពេលនេះដង្កូវនាងគឺស្លាប់អស់ហើយតែយើងនៅសល់សូត្រខ្លះតើយើងអាចយកសូត្រនោះទៅលក់ដើម្បីទិញសម្ភារៈដំបានបានទេអ្នកប្រុសអាយនិយាយត្រូវដែរចាំមើលយើងទៅផ្សាររកមើលឈ្មោះតែបើសិនជាអត់ក៏មិនអីដែរវាប្រសើរជាយើងនៅឈរនេះអត់ប្រយោជន៍យើងមិនអាចឲ្យរោងដំបានឪពុករបស់យើងបិទតែងាយស្រួលបានទេ
ដែរហើយឆាប់ទៅប្រាប់ពូយើងក្រែងគាត់បានជួយយើងបានខ្លះបានទេប្រុសកុយបញ្ញាប់ជូនយូរទៅផ្សារបន្តិចមកបានទេប្រុសណែហើយនេះមកអង្គុយនឹងធ្វើស្អីអូចង់ទៅណាអ្ហ៎យើងមិនបានចង់ទៅទេគឺយើងកំពុងតែចាញ់ទៅហើយហើយនេះមកធ្វើអីដែរឆាប់ចាញ់ទៅព្រមទៅកុំមករញ៉េរញ៉ៃជាមួយយើងទៅលោកមិនមកថាខ្ញុំរញ៉េរញ៉ៃអញ្ចឹងឃើញខ្ញុំមកអង្គុយលើតុមុនណែកុយឃើញខ្ញុំមកអង្គុយលើតុមុនមែនទេចាំមិនចាប់ប្រកាន់ខ្ញុំប្រកាន់វិញថ្ងៃណាខ្ញុំមកអង្គុយទូខ្ញុំហ្នឹងខ្ញុំមានការទៅផ្សារហើយនេះមានការប្រចាំទៅណាដែរខ្ញុំមិនដឹងទេខ្ញុំមកអង្គុយលើតុមុនអញ្ចឹងខ្ញុំត្រូវទៅហ្នឹងប្រុសគេសោះចាំបាយប្រកាន់នេះធ្វើអីមិនក៏មិនទៅរួមនេះតែម្ដងទេទូជិះតាមបងប្អូនគ្នាទៅទៀតយើងមិនចង់ទៅជាមួយនាងអូខ្ញុំចង់ទៅអត់ទៅតោះក៏យ៉ាងចេញទៅហើយអាយហេតុចេញទុកទៅចោលយើងអញ្ចឹងហេមកខាត់គេធ្វើអីក្រែងលំចង់ទៅបើមិនទៅពួកយើងទៅទៅយើងមិនចង់ឲ្យគេជួយយើងទៅតែអត់ប្រយោជន៍អញ្ចឹងទេឆាប់ចេញពីទុកខ្ញុំភ្លាមអ្នកប្រុសខ្ញុំថាយើងទៅរួមគ្នាតែម្ដងទៅបើនៅជួបខាងនេះទៀតស្អែកខ្ញុំតាមបានទេតើទៀតហើយអាយសោយស្អីមិនឆាប់ចេញទៅបាត់ប្រាប់ទៅជើងធ្លាក់ទឹកលើណាអានេះតាំងខ្ញុំធ្វើអីបានដែរធំយ៉ាងនេះខ្ញុំចង់ដើរទៅណាក៏បានដែរគ្រាន់តែចែកដនដល់ផ្លូវជាមួយគ្នាសោះវាមិនចែកដនក្នុងថ្នាក់នឹងពេកទេផ្លូវទៅផ្ទះទៅតាមនោះអើយថាខ្ញុំតាមក៏បានដែរប៉ុន្តែប្រពន្ធតាមប្តីមានអីខុសនេះចង់ធ្វើអីណាអូលោកកំពុងតែខ្លាចគេដឹងថាខ្ញុំជាប្រពន្ធលោកហ៎បើមិនចង់ខ្ញុំស្នាយទេអោខ្ញុំតាមតាមសម្រួលទៅខ្ញុំមិនជឿថានាងហ៊ានស្រាយទេបងប្អូនអើយចង់ក្រែងប្រពន្ធគេឆ្លោះគ្នាអើយនាងវិញល្មមល្មមបានហើយណាហើយនាងធ្វើចឹងទៅស្អីខ្លាចគេមិនដឹងថានាងជាប្រពន្ធខ្ញុំមែនបើលោកមិនចង់ឲ្យគេដឹងទេថាលោកជាប្តីចិត្តអាក្រក់មិនឲ្យសុបិនប្រពន្ធតាមនោះសាប់បរិសាម្ដងទៀតមើលបងប្អូនណាបងប្អូនអើយក៏បានខ្ញុំឲ្យនាងដើរតាមខ្ញុំតែរៀបចរិតឲ្យស្រួលបួលបន្តិចកុំបកករឿងខ្ញុំមានបញ្ហាសោះ
ចាលោកប្តីលោកប្តីមិនបារម្ភទេហើយនេះហើយនេះធ្វើស្អីណែខ្ញុំឃ្លានណាមកតាមផ្លូវប្រឹកមិនបន្តបានហូបអីផងអើយឆេងចេះគឹកមែនពួកបងក៏គ្មានផងណាហូបអត់អត់ទេមកមិនដឹងគ្មានបានអីហូបតាមផ្លូវផងហើយនេះហូបណាថាខ្ញុំមិនហូបទេប៉ុណ្ណឹងប៉ណ្ណេះខ្ញុំសិតថៃអើយបានណែហើយនេះយ៉ាងម៉េចខ្ញុំប្រាប់ឲ្យតែខ្ញុំហូបទេដឹងតាមហូបហើយតែចេញប្រាក់ទៅពីណាហូបពីណាចេញទៅខ្ញុំមានប្រាក់ពីណាខ្ញុំកុំបានយកប្រាក់មកដែរហាអត់មានប្រាក់ទេមួយទៅផ្ទះអ៊ំទៅធ្វើការឲ្យអ៊ំបានអ៊ំអូអត់ត្រួតអង្គប្រយ័ត្នលៀងខាងអ្នកទាំងពីរត្រូវកោស្កោណែហើយបើកោមិនហើយទេមិនឲ្យទៅផ្ទះទេណាបាទអ៊ំឆៃមិនចេះគិតឲ្យតែបានឆៃឆៃតែបែបនេះប្រហែលក្ររលីខ្លួននេះនេះអាសាតានាងនឹងទើបមកកោស្កោអត់ប្រយោជន៍ខាត់ពេលខ្ញុំអស់មកកំណត់ណែខ្ញុំមិននឹងដឹងទៅថាសិទ្ធិដីលោកសម្រាប់តែប្រាក់ទិញចេញមិនសិនក៏គ្មានដែរនោះខ្ញុំទិញមកចែកគ្នាឆៃតែឯងណែខ្ញុំអីអេលោកនេះពិបាកមើលចិត្តមែនម្ដងក៏ខឹងម្ដងក៏សើចណែបើថាចង់សាយអ្នកក៏សាយទៅមិនបាច់ប្រឹងធ្វើមុខមាត់នោះទេខ្ញុំមិនញឹមឬក៏ខ្ញុំសាយវាជារឿងរបស់ខ្ញុំនាងក៏មកឈឺឆ្អាលដាក់អូសថែមមកអាបានឆាប់បានទៅទៀតអូយនាងចង់យ៉ាងម៉េចហ្នឹងមិនបោះលើខ្ញុំតែម្ដងទៅណែកន្លែងដាក់អូសកន្លែងហ្នឹងភ្លើងកន្លែងហ្នឹងបើយកលោកដាក់ជើងកន្លែងហ្នឹងតែខ្ញុំតម្លាក់ទៅវាត្រូវហើយដកជើងចេញទៅបាត់មួយម៉ាត់ហ្មងអើយញ៉ាំនេះមានកែខ្មាស់មែនគាត់និយាយថាម៉េចណែចិត្តរាក់តាក់គេទៅចាំលោកគេឲ្យទៅផ្ទះមុនអូយមកដល់ឈ្មោះតំណងដល់ហើយលោកមកនេះឈ្មោះមួយមើលអេមកចាស់គេមកមានរឿងទៀតឡើយលោកឡើងឈ្មោះតែម្ដងសងសាអត់អត់ទេអូយលេងសោចាណាឈ្មោះឆ្ងាញ់ដល់ហើយគិតមកទៅស្នោតពិតជាមានប្រយោជន៍មែន
អាចយកធ្វើស្គរបានអាចយកធ្វើផ្ទះបានហើយដើមរបស់វាក៏អាចយកធ្វើទូកបានទៀតក៏ទៅថ្នោតមានប្រយោជន៍ដល់ហើយមិនដូចជាលោកសោះគ្មានប្រយោជន៍អីឡើយគ្មានទេចាប់ថែមភ្លើងទៅចាប់បានទៅទៀតបុស្បាស្អែកពុកនឹងទៅផ្ទះអ្នកបងផាត់ធនាពិគ្រោះពុកបានដំណឹងពីដែរមកថាមួយទៀតកំពុងតែជួបបញ្ហាធំគ្នាកំពុងតែក្រខ្សត់ហើយនៅមានដង្កូវក្នុងសាច់តែមកបំផ្លាញទៀតចាលោកពុកកូនមានរឿងអីគឺកូនអាណិតអ្នកដែលមិនដឹងអីជាពិសេសគឺបងធីរិកណាលោកពុកកូនកុំគិតច្រើនពេកថ្ងៃស្អែកនេះពេលដែលពុកទៅដល់ផ្ទះធីរាជពុកនឹងឲ្យឈ្មោះខ្លះទៅគេប្រកាសជាអាចលក់អាណាសូត្រអស់ជាមិនខានប៉ុន្តែណាលោកពុកបានចឹងបងធីរាជច្បាស់ជាមានកម្លាំងចិត្តធ្វើចំនួនទៀតជាមិនខានជំរាបសួរលោកពុកពូក៏តែបានដំណឹងពីតែនភ្លាមពូក៏ប្រញាប់មកមើលឯងតែម្ដងតើឯងដឹងអត់តើវាជាថ្វាយដៃរបស់អ្នកណានៅមិនទាន់បានដឹងចម្លើយទេលោកពុកតែខ្ញុំក៏មិនបណ្ដោយឲ្យវារួចខ្លួនចឹងដែរខ្ញុំនឹងរកវាឲ្យឃើញឥឡូវបើអត់មានដង្កូវអញ្ចឹងតើឯងបានអីធ្វើសោតបន្តទៀតខ្ញុំតរតម្រាលោកពូតែខ្ញុំសោតខ្លះខ្លះប្រំទៅទៅលក់នៅឯផ្សារក្រែងបានប្រាក់ខ្លះទិញដង្កូវនេះមកវិញតែមិនសមនឹងទៅដល់ខ្ញុំទៅដល់ផ្សារគ្មានឈ្មោះអញ្ចឹងទេលោកពូខ្ញុំអស់លទ្ធភាពឥឡូវគិតចេះពូមានឈ្មោះនៅផ្សារស្រាប់ដែលគេចាំទទួលទិញសូត្រឯងទៅលក់ចំណុះពូចុះដើម្បីបានប្រាក់ខ្លះបើបានបែបនេះមែនខ្ញុំសប្បាយចិត្តនឹងអរគុណលោកពូច្រើនណាស់ដែលតែងតែជួយខ្ញុំរហូតមក
មិនអីទេពូមិនអាចចូលអបដៃមើលឯងលំបាកបានទេជម្រាបសួរលោកពូអឺមានការអីអញ្ចេះទេលោកពូខ្ញុំសុំពេលវេលាលោកពូបន្តិចហេតុអីបានជាលោកពូមិនបន្តទិញសូត្រពីខ្ញុំទៀតនិយាយត្រង់ទៅសូត្រដែលល្បីឥឡូវមានតែសូត្រសថៃពងទេខ្ញុំមិនទិញសូត្រនៅណាផ្សេងទៀតទេសថៃពងហ្នឹងហើយសូត្រគាត់ល្អដាច់គេសូត្រអ្នកផ្សេងខ្ញុំមិនទិញទេចេះទេលោកពូថ្មីថ្មីនេះសូត្ររបស់ខ្ញុំមានទឹកដៃល្អឆ្ងាយពីគេច្រើនណាស់អញ្ចេះហើយខ្ញុំចង់ឲ្យលោកពូជួយទិញខ្ញុំខ្លះផងតែខ្ញុំមិនទិញទេហើយរមូលណាចេះឆ្ងាយទៀតកូនតាមកណាដែរហ្នឹងកែប្រឹងសំវែងណាទីរៀបសួរនាំអីខ្លះពីភាពអូគេមិនសុំមកឲ្យខ្ញុំជួយទិញសូត្រតែខ្ញុំមិនទិញព្រោះសូត្ររបងល្អដាច់គេឆ្ងាញ់ណាស Mai. Pi sa nom san tơ. Khim khay nha mai angkor dai pa yu kra lo hot. Tuk trang nang san na, okun chran. Oy. Sna dai dai pa robos nha mai pa che saat men. Dai pi ma mchol te ma mchol khoeng mien bot bae lo na. Che chap arom rueng dai pa dai anta ni. Salang ka dai pa dai ot.ខ្ញុំស្រឡាញ់ដែរប៉ុន្តែមិនដែរមានឱកាសរៀនគ្រាន់តែរឿងដេប៉ាក់ចាំបាច់មានឱកាសដែរចាឥឡូវចង់រៀនដែរអត់តើជារៀនបានមែនទេអ្នកម៉ែរឿងអីថាមិនបាននេះសាំងត្រង់នេះមានគូឲ្យស្រេចចេះរឿងបោះឬពោះចង់ចេះចង់រៀនអញ្ចឹងថ្ងៃក្រោយទៅមិនអត់ប្រយោជន៍ទេអញ្ចឹងថ្ងៃនេះខ្ញុំអត់ប្រយោជន៍ឯណាម៉ែអ
ែនាងហត់អត់សម្រាប់ពិសារផ្លែឈើសិនទេអត់អីទេបងខ្ញុំមិនហត់ទេបងទុកនឹងសិនទេស្អាតទេបងស្អាតនែនាងសង្ឃឹមថាគាត់នឹងពេញចិត្តកន្សែងមួយនេះចាអ្នកនាងធ្វើកន្សែងនេះសម្រាប់អ្នកណាដែរអ្នកនាងគឺធ្វើឲ្យមនុស្សពិសេសនៅក្នុងចិត្តខ្ញុំនឹងណែបងមនុស្សពិសេសអ្នកណាដែរអ្នកនាងគឺលោកពុកតែដឹងខ្ញុំថាដូចជាមិនមែនតែដឹងអ្នកនាងគឺខ្ញុំធ្វើសម្រាប់អ្នកដែលស័ក្តិសមនឹងវាណាបងគេយើងចំណាយគ្រប់យ៉ាងដើម្បីផ្ដាច់ផ្លូវយើងហើយគេក៏មិនមែនចិត្តល្អលក់សូត្រក្នុងតម្លៃធូរថ្លៃចឹងដែរណាលោកម៉ែលក់ដល់ថ្នាក់ស្ទើរតែឲ្យឈ្មោះទៅទេហើយណាលៀកតក្ដៅហេតុអីក៏កូនមិនប្រយ័ត្នប្រយែងអញ្ចឹងកូនបានលៀកឆ្នាំហើយនៅចាគឺកូនលៀកហើយហើយម៉ែនៅឆ្នាំថ្ងៃក្រោយកូនត្រូវប្រយ័ត្នប្រយែងណាអញ្ចឹងហើយបានជាអ្នកម៉ែនេះមិនចង់ឲ្យកូនចូលផ្ទះបាយខ្លាចលៀកភ្លើងលៀកតក្ដៅហ្នឹងណាកូនខ្ញុំគ្មានប្រាក់អាណាសងបងៗទាំងអស់គ្នាឡើយទេក្រៅតែពីសុំពជាពេលទម្រាំខ្ញុំលក់សោតដែរខ្ញុំសុំអ្នកទាំងអស់គ្នាម្ដងទៀតទៅចុះពាជ្ញពេលទៀតហើយឮតែពាជ្ញពេលអ្នកប្រាក់គិតពីកាពះរបស់ពួកខ្ញុំទេហើយខ្ញុំបានគិតពីអ្នកទាំងអស់គ្នាប៉ុន្តែឥឡូវនេះខ្ញុំទាស់ច្រកឲ្យខ្ញុំធ្វើយ៉ាងម៉េចឥឡូវនេះខ្ញុំសុំពាជ្ញពេលម្ដងទៀតទៅចុះណាសុំជួយខ្ញុំផងទៅចូលសុំលឹងស្ងួនពីចំងាយក្តៅឈួលយំខ្សឹបខ្សួលសំរុំមិនបានហើយដូចវិញទេវតាមេតាស្នាយខ្ញុំI'm not afraid to die.